យើងជាមនុស្សមិនមែនជាមទេនេះហើយដែលហៅថាខ្ជិលឈាមមានច្រឹកខ្ជិលមនុស្សក៏មានច្រឹកខ្ជិលដែរនេះហើយដល់កើតស្អុយជួនកាលឯងនិយាយស្ដីធ្វើឲ្យគេស្អប់មនុស្សនោះទេតែបើជាយល់ថាមានហេតុផលនេះតាមពិតយ៉ាងម៉េចវិញទីងហ្វុងពិតជាកឹកខេលអន់អន់មែនប៉ុន្តែចុងក្រោយនៅតែភ្លេចកឹករឿងមួយតើគួរធ្វើយ៉ាងម៉េចនោះ វាផ្លេចកាត់រឿងដែរគឺវាបានវាយតម្លៃអ្នកក្លាហានហូទៀបខ្លាំងពេកវាស្មានថាលបងហូស្វឹងម្ដងនេះច្បាស់ជាលេងដឹងខ្លួនហេតុដូច្នេះហើយក៏ជ្រៀតឱកាស់ក្នុងពេលលបងហូស្វឹងនោះក៏ចាត់ការតែវាមនុស្សស្មានថាអ្នកដែលងាយស្រវឹងនោះជាទូទៅគឺស្វាងលឿនជាងគេត្រូវត្រូវត្រូវអ្នកក្លាហានយើង គឺស្វឹងលឿនក៏ស្វាងលឿនដែរវាលួចឆ្មក់មិនបានសម្រេចក៏រត់ទៅតាមផ្លូវសម្ងាត់នៅក្រោមក្រែបបាត់ប៉ុន្តែលបងហ៊ូបានឃើញមុខមាត់វាជាស្រេចប៉ុន្តែមិនថាមិនអាចសន្មត់ថាយើងដឹងពីការសម្ងាត់គេធ្វើពុតជាស្លាប់ប៉ុន្តែមនុស្សដូចជាធ្វើអ្វីមិនបានហ៊ានសងនឹងគ្រោះថ្នាក់ហើយដូច្នេះហើយមានតែប្រើប្រាស់ស្នៀតចុងក្រោយត្រូវហើយ ទោះបីជាបានធ្វើអ្វីក៏ដោយក៏វាទុកផ្លូវដកថយសម្រាប់ខ្លួនឯងដែរពុតស្លាប់ជាផ្លូវទីមួយដែលវាទុកសម្រាប់ដកថយបើផ្លូវនេះទៅមិនរួចទេវាអាចរកផ្លូវមួយទៀតច្បាស់ជាពិគ្រោះជាមួយនឹងកើជាឆាងជាស្រេចចាំដល់ពេលសំខាន់ក៏ចាត់ឲ្យចាំងជាឆាងមកបញ្ឆោតក្នុងការចាប់អារម្មណ៍សមត្ថភាពល្វឹងល្វើយអាចរត់ទៅដល់ទីណា នៅលើដំបូលទូកនេះដើមឡើយគឺមានទូកមួយតូចដែលមានសម្រាប់គេរត់គេចអំបីមិញមិនពេលដែលខ្ញុំមកដល់ទីនេះខ្ញុំឡើងទៅខាងលើទូកតូចនោះក៏បាត់ទៅហើយប៉ុន្តែទូកតូចបែបនេះក្នុងសមុទ្រល្វឹងល្វើយអាចទៅបានឆ្ងាយប៉ុណ្ណាតាមតែទីងហ្វុងធ្វើការមុតចត់ នៅចិត្តនេះច្បាស់ជាមានទូកពួកវាមកចាំទៅទួលហើយតែវាបែរជារត់ទៅបាត់ដល់ខ្លួនឯងឃើញថាមិនបានសម្រាប់យើងបើថត់នៅក្នុងទូកនេះតាមមើលវាសន្មត់យើងមិនអាចរស់បានយូរទេមិនបានយូរមិនក៏រស់មិនបានយូរសមុទ្រល្វឹងល្វើយក្នុងខ្លួនយើងគ្មានអ្វីសម្រាប់បំភ្លឺទិសដៅ
Jeung ko mon dang koh trai na dae. Mon nong vi cha chen, vi ban samlap ni buk teang oh knong tuk ni. Ko pro te chang khom puok jeung ne leu tuk samot ni. Tae jang hau nang, ai vo ta kan trai cha vinh. Ni chi tuk muoy da thom samam. Chang ban chi tuk thom muoy da malang tua chi chang pai san cheh khbon samot ka daoy. Ko cheh khlah khlah dae. Bạn ta trong thả nít chỉ tụ mùi thông sầm bàm. Vì trong mà chạy thả, bất chế bị bạc. Cho tùm rõm xảy tế. Hãy cho tùm rõm dương mình bà nhà hà thông mong phốt nông cư sức biên tực. Hơi da, anh ấy mình chỉ bà nhà hà. Chống tớp được cho lòng cắt và tốt đàn xoan ở khuyên. Chống mơ rùi hái sức biên là tấn cư cực quan khẳng ná. Tám tình phong chìa mà nụ mừng mát về chú ba chìa mình tục. Rập bỏ ai bụi chìa nụ tùy. ខ្ញុំទៅរកមើលមើលប្រហែលជាវាភ្លេចបាត់ទេដឹងមិនបីរកមើលទេវាមិនអាចភ្លេចទេពេលខ្ញុំទៅរកមនុស្សនោះបើប្រជាជនហើយឧបករណ៍សម្រាប់ច្រកទឹកត្រូវវាយបែកអស់គ្មានសល់ទាំងប្រពៃនោះទេចុះស្បៀងវិញនោះស្បៀងមិនបានប៉ះពាល់ទេព្រោះវាបានដឹងថា Straight slap, lươn chân đại bùa slap tới tiệt, nà mùi rất tay phía ba sụ tròn. Khánh tắc mên tật tỏa khảo ấy, không xa một mên tắc cho ra mình lắng, chân phát mùi chú vất cầm ảnh ọp hông. Nóng khá nê xa nhảy nâng, rồi có khám nhịt không? Trời lòn ná. Khám này tiên đưa mùi ở niên slap chó, vì muốn mên xa nhảy mùi bà ông chỉ đưa vệnh ná, mên bà non nua. Trong dương lập mát tận đoàn tiên cổng mùi, trong tốt khuyên riêng sân tại đại phụ sạp tại hai, hai nít trong suốt thà. Nè, tam phát phụ ai nế ở miền rưỡi cho mệnh bình, ế, bật tổ máu riêng tu thoai thà. Hai tà, cửa riêng sức ngút rõ chân năm, sài chứa một bàn phong, miền bài hộp lục tì. À, bật tổ máu phụ ông miền rưỡi bằng tố dàng ngân chân thà. Nè, bàn chức miền bài hộp tì, hai đấy có một hộp món, một hộp sạch tay mà đoàn tớ. Đại nàng chinh, tức xa mốt cư bài màn ai phát. Phát tớ màn trân tạc ổ tí, chung cá là ai chụp phong ná. Nóng khai mà nó, nó chết xảy đá. Nó khai mà tớ, hôm nay cứ chưa được bỏ cơ chị Chang. គេចាត់ទុកហឹបនេះសំខាន់ជាងជីវិតទៅទៀតមិនសមថាទុកចោលតែទីនេះឬមួយហឹបនេះទៅទេឡោះទេមិនមែនទៅទេឡោះទេណាមួយធន់សម្បើមណាស់យ៉ាងហោចក៏80%ទៅ100%ដែរអាយ៉ាចាប់ពីលើកទី1ពេលខ្ញុំបានជួបវានោះក៏យល់ថាចម្លែកខ្លះហើយតាមពិតក្នុងហឹបនេះបានទុករបស់ស្អីទៅម្ដងនេះមិនចាំបាច់បើកក៏ខ្ញុំអាចទាយដឹងដែរអាយ៉ាអាចប្រែខ្លាចឆ្លាតម្លឹងពីកាលទៅអែប្រកាសណាស់ក្នុងហឹបនេះ ច្បាស់ជាមានច្រកទុកមាសពេកកៅកងដែលវាបានលួចមកពំនោះទេមិនថាហឹបនេះមានតម្លៃជាងមាសទៅទៀតអ្ហ៎បិសាចតាមើលឯងម្ដងនេះគឺទីខុសហើយអឺអាម៉េចសំថាទីខុសបើក្នុងហឹបនេះបានច្រកទុករបស់ដែលមានតម្លៃឥតកណនានោះទោះបីជាកើជាឆាងទៅដល់ទីណាក៏យកទៅតែទីហ្វុងក៏អាចនាំយកវាទៅដែរមើលទៅឯនៅតែល្ងងខ្លាំងដដែល บ้านไหนบ้านเอ้ยខ្ញុំទីមិនត្រូវហើយឯងនិយាយតែក្នុងហាប់នេះច្រកស្អីខ្ញុំទីមិនត្រូវទេខ្ញុំក៏មិនចាំបាច់ទេដែរហាប់នៅក្នុងដៃខ្ញុំហើយតែខ្ញុំបើកវាទៅច្បាស់ជាដឹងហើយហេចំមែនទុកហាប់នៅទីនេះមិនក៏មិនទុកកូនសាផងទេចំមែនហើយហេអេមិនខ្ញុំព្រះអញ្ចឹងក្នុងចំណោមយើងមានកម្ពុជាស្ដេចចៅស្រាប់ផងមកក្រុមតហឹបមួយសោះនាំគ្នាពិចារណាស្អីច្រើនក្រុមតបើកសោធម្មតាសោះនឹងសោនេះផលិតនៅពេលកាំងហ៎ហេតុខ្ញុំសាល់របស់មើលបានទេខ្ញុំពន្យល់អាយគួរតែប្រយ័ត្នផង ព្រោះជាទូទៅនៅក្នុងហឹបអាចនឹងកប់ទុកនៅកលិជនឧទាហរណ៍ព្រួយពឹសធុនតូច
ឬក៏ផ្សែងពុលផ្សែងសន្តំខ្ញុំគិតថាបើមិនបើកទើបមានសវត្ថិភាពបានជាចិត្តដល់ពេលស្លាប់ហើយទៅខ្លាចផ្សងនគរថ្នាក់អីអូកំបិតល្អនេះគឺមានតបសងប្រទៀនល្បីថាចាត់ទុកសពគ្រប់ទាំងអស់ហ៎លោកឆរឺមួយលោកឆមើងមកតាមពីដើមមកស្ដាប់តាមគាត់មិនខុសទេ នាំគ្នាគិតទៅវាមិនសមថាទុកចោលហឹបដែលគ្មានហេតុផលនោះទេមិនយ៉ាងអាចទួយើងស្រួលស្រួលទោះបីជាចង់រើមើលក៏ត្រូវឃ្លាតឆ្ងាយពីវាបន្តិចដែរត្រូវប្រយ័ត្នបន្តិចផងរឺមួយលោកឆោចេះសល់បិសាចធ្វើឲ្យរបើកហាប់ដល់ខ្លួនឯងសល់ចាំមកជើនេះខ្ញុំប្រហែលជាអាចបើករួចហើយប៉ុន្តែខ្ញុំអាចបំផ្លាញវាចោល អចាអចាអចាដើមឡើយវាប្រុងព្រឹកមិនឈប់ជាមួយជួនដំណើរពួកយើងមិនស្មានថាបើជួយជីវិតយើងទៅវិញទេអាមកដងនេះអស់ចាមែនវាភ័យខ្លាចថាយើងនឹងដេកចង្អៀតពេកគប់ជួនមួយពីរបីបួនប្រាំប្រាំមួយមិនឈប់ប្រាំមួយអឺម្នាក់បានមួយតើមើលវាយល់សពក៏មិនស្មានថាអាចមានរឿងចឹងដែរបើសិនជាយើងបានរស់រៀនវិញត្រូវតែមើលសភាពដែលវាភ្ញាក់ផ្អើលហើយមិនចាំបាច់មើលទេគ្រាន់តែគិតមើលក៏អាចទេដឹង ពីសភាពរបស់វាខ្ញុំអល់ដែរហើយយ៉ាដល់កែស្អុយមកជួននេះបើចាត់ទុកជាក្រែនៅក៏អាចប្រើការបានតែមកជួនម្ដងផ្ទៃសមុទ្រតាមបានប្រយោជន៍ស្អីទេមកជួននេះមានប្រយោជន៍ធំណាស់កណ្ដាលថ្ងៃត្រង់ពេលក្តៅខ្លាំងបំផុតនោះអាចហាលថ្ងៃឡើងវិលមុខយើងត្រូវហាលថ្ងៃអញ្ចឹងជាប់រហូតយើងនឹងអាចខ្វះជាតិទឹកហើយដូច្នេះ នៅពេលដែលឯងចង់រកដេកនោះយកគម្រោមកឈូសនេះគ្រប់ទៅអញ្ចឹងឯងមិនសឹកខ្សោះជាតិទឹកហ่าលោកឆောင်းពិតជាល្អល្អនគ្មានអ្នកណាប្រៀបផ្ទឹមបានពិតមិនទីហ្វុងចិត្តខ្មោចដៃដល់គ្មានចន្លោះតែប្រៀបផ្ទឹមលោកឆောင်းនៅស្ទើរខ្លាំងណាស់អាយ៉ាដល់កើស្អុយគាត់សឹងថាមិនមែនជាមនុស្សអ្វីដែលគាត់គិតមិនមែនមនុស្សគេនោះទេត្រូវហើយខ្ញុំមានការគ្រប់គ្រងខ្លាំងណាស់តែមើលមិនដឹងពីកន្លែងរបស់គាត់លេចធ្លោសោះ ដល់ដំណាក់ការស្រាប់រស់អសន្នខ្លាំងទើបមើលដឹងថាឆលិហៀងមែនក្នុងលោកគ្មានអ្នកណាប្រៀបផ្ទឹមបាននោះទេអើព្រៀមច្បងអីគួរសំភៃហើយតែសមុទ្រធំល្វឹងល្វើយបន្តមកទៀតនោះតើគួរធ្វើយ៉ាងម៉េច អាយ៉ាមើលទៅជីវិតខ្ញុំមានតែប្រគល់ឲ្យសមុទ្រហើយតែហូរធានហួរមានសំណាងល្អតាំងពីដើមមកក្រែងលោកអណ្ដែតតសែនអាចអណ្ដែតទៅដល់កន្លែងដីគោកហើយហឹមនេះមិនតាន់តែចាប់ផ្ដើមផងនិយាយមកមើលទៀតហើយហ៎ឯងដឹងថាអណ្ដែតទៅដល់ណាទេមិនដឹងថាទៅដល់ទីណាទេមានដីគោកឯងដឹងទេខ្ញុំហឹមហេយបិសាចហឹម ឯងយល់ថាបើអណ្ដែតទៅអញ្ចឹងថានដែតទៅដល់ទីណាដែតគឺខ្ញុំក៏កំពុងតែគិតពីបញ្ហានេះនៅលើផ្ទៃសមុទ្រកម្រមានភាពស្ងប់ចឹងណាស់ហឹមខ្យល់បោះជ្រលកគឺទៅទិសអាគ្នេយ៍នាំគ្នាប្រឹងបន្តិចចៅទៅទិសអាគ្នេយ៍ ខ្ញុំជឿថាមនុស្សទេអាចនឹងជួបដីគោកឯងតែយើងមកពីទិសពីយប់ទិសអាគ្នេយ៍សម្ដែងទៅរត់ពលិថ្ងៃចាំងភ្នែកណាអេទិសពីយប់ច្បាស់ជាមានដីគោកអាយ៉ាស់នៅលើផ្ទៃសមុទ្រមានអ្នកណាច្បាស់ជាងខ្ញុំហេអាយមើលទិសពីយប់នោះតើមើលលើផ្ទៃទឹកអាគ្នេយ៍មានកោះជាច្រើនដែលមិនស្គាល់ឈ្មោះហើយម្យ៉ាងវិញទៀតគឺជាផ្លូវចំនួនដែលឆ្លងកាត់ទៅជប៉ុនហាហេតុដូច្នេះ ទោះជាយើងបានជួបកោះតូចឬក៏ទូកចំនួនតែអាចរស់រានដែរឬទេ
នៅផ្លឹកតាទៀតអាម៉េចក៏មិនឆាប់អ៊ំអ៊ំស្អីទៅយកស្អីមកអ៊ំអ្ហ៎ឯងសួរខ្ញុំវិញហ៎នៅលើផ្ទៃសមុទ្រគ្មានអ្នកណាយល់ដឹងជាខ្ញុំទេហើយឯងសួរខ្ញុំឲ្យអ៊ំយ៉ាងម៉េចហ៎មានតែឯងទើបឯងយល់ដឹងមែនអ៊ំយ៉ាងម៉េចខ្ញុំដឹងខ្ញុំប្រាប់ឯងហើយឯងចាំស្ដាប់បានទេអឺអ៊ំយ៉ាងម៉េចហ៎ផលប្រយោជន៍គម្រោងមជ្ឈុននេះគឺសម្រាប់ធ្វើច្រវាប្រើវាអ៊ំទូអូឯងស្ដាប់លឺហើយនៅគិតឃើញយូរហើយហើយឲ្យលឿនឡើងទៅនៅចាំស្អីទៀតខ្ញុំគិតឃើញយូរមកហើយនៅណាជឿឯងប្រសើរណាស់អើមកដល់គោកហើយមកដល់គោកហើយអើសบายចិត្តណាស់សบายចិត្តណាស់អូអើអើសម្រាប់មកផ្លែតអើអីយ៉ាអើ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 សម្រាប់ទៅសម្រាប់ទៅអើអេហើយនាងអង្គុយអញ្ចឹងទេអ្ហាអើអើអង្គុយកុំអង្គុយទៅហាលេងតែអើអើណារ៉ាគ្នីពេលនេះពួកជើងបានឡើងដល់គោប៉ុន្តែនៅទីនេះជាកន្លែងអីជើងមិនដឹងនោះទេមើលទៅបន្តទៀតនោះជើងនឹងមានកិច្ចការជាច្រើនដែលត្រូវធ្វើទៀតហើយនេះជើងកុំអាសម្រាប់អីបានទេអាវិស័យក្រោយឡើងព្រមកជើងបែងចែកការងារសិនទៅព្រមកបងប្អូនបាយនិងអ្នកនាងជីងត្រូវទទួលរកអស់ហើយនឹងបង្កាត់ភ្លើងបិស័យហ៊ឹមឯងខាងមហូបអាហារខ្ញុំទៅចាប់ត្រីហ៊ឹមរៀងច្បងអ៊ីងរំខានលបងប្រចាំនាទីនេះចំណាយខ្ញុំត្រឹមនៅម្ដុំនេះតើមានអ្វីខ្លះជើងទាំង5នាក់ត្រូវខំប្រឹងបន្តិចលើកលែងតែអ្នកនាងជីងអេមកលើកលែងខ្ញុំទៅវិញហើយព្រោះនាងគឺជាមនុស្សស្រីចំពោះមនុស្សស្រីដង្កូវស្អុយយើងគឺយកចិត្តទុកដាក់ជាពិសេសណាដល់កសអីមើលតឯងអែមអបខកគូដែរហើយមានស្រីខ្លះតែងតែយល់ថាខ្លួនខ្លាំងជាងប្រុសប្រុសទៅទៀតហេតុនេះកិច្ចការប្រុសប្រុសគឺត្រូវតែធ្វើអញ្ចឹងហើយស្រីស្រីគឺឋិតនៅក្នុងលៀបមិនដឹងជាលៀបអ្វីឆ្លាតវៃដល់មិនដឹងអាយលើស្ទួយកូនពិតជាមិនសមសោះហ៎តែនឹងជីងដាំឡើងជាបរិណារីយើមិនគួរទុកនាងជាស្រីធម្មតាទេនេះឯងអាយ៉ាអេណែណែណែមើលតើនាងជីងទោះជាផ្នែកណាក៏មិនចាញ់ប្រុសប្រុសដែរ
ซึ่งถ้าคลังเจียงโปรจันนะสรีนี้ก็จะปันประสบกรันแต่สรีขมิ้นบานกาไว้เพราะบานจูบชื่อบานเวิร์ลมุกแต่สรีปันประสบพลังเป๊ะเพราะบานจูงก็สู้ตรงเหมือนบานได้นั่นหนึ่งจริงตามเมื่อออสสำหรับปลาจุบนี้กรุบกรอนหายติดดังกูแต่กรุบหายนั่นหนึ่งจริงแมนที่อ่ะอาเทียนซอตั้งครูนไอกรอนบาตั้งปิดดาวไอเล็กบายจะเป็นกู้ประจำเจ็ดปนใต้ใครๆบ่มนองสนายเทียนซอนิดดาวจงกลายกุ้งตะจุกจีนั่นเดียงจริงตู้ไม่จะคอมจะเล่าคลังอย่าหนาไปได้สำหรับหูเทียนหัวใบกายคลังนุกใส่จะเข้านุกคือเข้าพลายก้อนสำลังเมื่อกี้กาสลายอย่างสอบระวัตใส่จูนการคือใบจัดมันจะบาดตีเอ้ยเนี่ยมันตอนอังจันตีถ้าโดยฉันเนี่ยสไลคือสไลเพราะคือเพราะสไลห้าหนึ่งพร้อมคือมันโดยคณีนุตียังห้าหน้าได้สไลแบบใครเชียงได้เพราะห้านิ้งมนุษย์สไลจ้องทุกการโปรดเพราะนุคือน้อมทุกดักลวนไอ้ให้เมื่อได้ตีการในเย่น้อมแม่ออกกำลังห้าได้ก็ระบองหูมันโตกำลังสำหรับตบโตไปให้จุบมุกนั่นนั่งจริงกำคังไอ้มีนักล้าในใจสุดไอ้นั่นนั่งจริงกำจะสลับไอ้นะช่างช่างสลับในนั้นยิ้มมันสลับในนั้นยิ้มขึ้นจับแต่ต้องไอ้เต้ไอ้มาแจกดังใส่ได้นี่โอ้เรื่องอาทิตย์คลังปีมันนุ่งเจียมันพอดควาลควายบันไดเมาจราทั้งไงกำลังยังกรุบเนียบ้านบังฮันอจราหนักมีนเปียเอาไว้คละยื่นสำรองสำรวจตามหนึ่งเตอร์อะน้องเครียดสำราสันเตอร์มันจะอันคือมันจะอนุตีเฮ้ยพอจะใช่นะไอ้ยาไอ้จับพวกมกบ้านตักสำรอจูแอมเราใช่ไหมจานตัวใบขยมลวกครุ่นแต่เอาไอ้เก๋ก็มันต่อเข้าได้ไอ้บาร์ซีฉลามปีตัวตลอดอ๋อไกรไอ้ลูกครูมันดองหันตั้งมาดองกับลูกปีดองกับลูกมันไม่เลือกตีมวยบาร์ลูกตีมันได้แต่ไงสู้ได้ฮึอ๋อประคุณประเชี่ยวมันจ้าสำนักล้อไอ้เหมือนเป็นเจสรีไอ้จ้าขนมมาชูนี่มีนสลาผักซ้อมเพื่อจะออมซ้อมคลังนะเอ๊ะเบียกับพ่นตะทุ่ยใส่นึงไอ้ก็สู้ตรอมเหมือนบ้านได้เอ๊ะเปิดจะสู้ตรอมในบ้านวิทยุโยธาครูนไอ้นักคลายเติมจะไตรอังตายแต่เฮ้ยเฮ้ยเนี่ยอังเก๋มาอังครูนไอ้จะตู้เติ้ลไอ้อังไตรอังชรามเหมือนนั่งไอ้แล้วตัวไอ้นี่พลูรูจิตเติ้ลก็อังเหมือนดองจ่อเอ๊ะไอ้นั่นตะเกียงสอยคลายแต่ได้ลวกบัดอ๋อมันนุ่งร่วงเลยแต่งมูลบัดได้นักขึ้นมาชุบบังจะไอ้ได้ลวกเหม็นนุ่งเกิดมีแต่กอดตีเตะหายจบไปยกกอดได้ขนมกับนอหลิมุกก็กอดไอ้ได้ลวกได้อ๋อแต่หายโปรกอดมีแต่มองนี่เอาไม้มิ้งขยมได้นักขึ้นมาชุบอ๋อจัดกันละทั้งไงมีเรื่องมวยในกึศมันตอนเช้าบ้านอันนี้ยังมาเมื่อจำช่อมช่วยมาพลื้อไอ้เจ้าเอ๊ะล้อเอ๊ะติ่งฟ้องรอสำหรับป่วยยืงคือมินไฮพอลแต่หายไอ้สำหรับไฮโกเทียนหรือมวยมันจะปะปูเบียทีตั้งช่อมไปเนี่ยนี่ประหารจะไฮโกเทียนกับนาตรีจะตกเวียคือจะใส่จอนชลีวีอืม
និយាយតែប៉ដាស់អានេះគេហៅថាជួយបំភ្លឺហ៎ហេមិនឯងនិយាយទៅផោមទៀតមាត់ឯងនេះមិនស្អាតសោះប្រយ័ត្នខ្ញុំគ្រីវឯងទៅឈឺឈឺអេមាត់ស្អុយឯងពីអ្នកនេះបុកចូលគ្នាស្អុយជាងរដៅលីមួយទៅទៀតខ្ញុំធ្វើមិនឯងដេកលក់ទៅនឹងកើស្អុយឯងនេះគ្មានចំណោះមែនប៉ិតប៉ុន្តែទៅជាងបាយជាវិញវិញដូចជាទន្សាយអញ្ចឹងនេះថ្ងៃក្រោយយើងចង់និយាយតាមពីគាត់ត្រូវទៅឲ្យឆ្ងាយបន្តិចទីងហ្វុងរកសម្លាប់ហៃគួប្រកាសជាមានហេតុផលហេតុផលស្អីដែរទៅរាល់ឆ្នាំពួកគេតែងតែជួបជុំគ្នាធ្វើការដោះដូរមានភ្ញៀវទៅមកច្បាស់ជាត្រូវការទូកច្រើនប៉ិតមែនថាពួកវាបានគ្រប់គ្រងហៃគួប៉ុន្តែមិនស្មានអ្នកបញ្ជានោះទេគេងាយស្រួលគេសម្រាប់ហៃគូធានទូករបស់ក្រុមជើងជីងរាប់សាប់គ្រឿងជារបស់គេហើយសៀងធានហ្វៃជាបងប្អូនស្លាប់រស់របស់ហៃគូធានពួកគេរកសម្រាប់ហៃគូធានគឺចាំបាច់ត្រូវតែសម្រាប់សំហេតុផងប៉ុន្តែបរិវេណអំណាចនៃក្រុមជើងជីងគឺស្ថិតនៅលើផ្ទៃសមុទ្រចំណែកភ្នៅរបស់ពួកគេគឺស្ថិតតែនៅលើដីគោកហើយនេះចាំមកកាន់កាប់ផ្ទៃសមុទ្រគឺចាំបាច់ត្រូវតែឆ្លងទន្លេត្រូវហើយបើចង់ឆ្លងកាត់ទន្លេឆាងអញ្ចឹងចាំបាច់ត្រូវតែប្រើប្រាស់ទូកអ៊ូអ៊ូយ៉ាងដែលជារបស់យិនឆុងឡុងហើយដូច្នេះមុននឹងសម្រាប់ឆាងធានហ្វៃត្រូវតែសម្រាប់ហៃគូធានដែរគឺទាំងពីរអ្នកជាមុនតែអ៊ូអ៊ូយ៉ាងមិនត្រឹមតែមិនស្លាប់ទេនៅធ្វើជាមេក្រុមនៃក្រុមទាំងពីរផងអ្នកណាប្រាប់ឯងថាអ៊ូអ៊ូយ៉ាងមិនទាន់ស្លាប់ថ្ងៃនោះក្រែងពួកយើងបានឃើញវាសម្រាប់ជនឆុងឡុងដាក់ផ្ទាល់ភ្នែកហ៎ម្នាក់នោះគឺខ្លាញ់ខ្លាយទេខ្លាញ់ខ្លាយហ៎ទីងហ្វុងបានសម្រាប់អ៊ូអ៊ុយយ៉ាងយូហៃបន្តមកក៏រមម្នាក់ដែលមានរូបរាងមុខមាត់ប្រហាក់ប្រហែលអ៊ូអ៊ុយយ៉ាងខ្លាញ់មុខមាត់បន្លំពួកគេក៏ប្រាដៅអ៊ូអ៊ុយយ៉ាងដោយចេតនាគេសម្លាប់ទាំងពីរនាក់ដើម្បីឲ្យយើងយល់ថាអ៊ូអ៊ូយ៉ាងមិនទាន់ស្លាប់ខ្ញុំនៅតែមិនយល់ថ្ងៃនោះយើងនៅក្នុងហាងបាយក៏បានជួបមនុស្សម្នាក់នោះគឺអ៊ូអ៊ូយ៉ាងខ្លាំងខ្លាយទេយើងចំណាំវាមិនបានក៏ព្រោះតែយើងមិនសូវចិត្តដិតជាមួយនឹងគេប៉ុន្តែបែរជាមានមនុស្សម្នាក់ដែលចំណាំបាននៅណាគេយិនឆុងឡុងពីព្រោះតែគេមើលដឹងថាអ៊ូអ៊ុយចាងគឺជាមនុស្សខ្លាំងបន្លំដូច្នេះហើយថ្ងៃនោះនៅក្នុងហាងបាយនោះក៏បង្ហាញពីភាពភ្ញាក់ផ្អើលមួយណែបានជាយើងមិនអាចចំណាំបានមិនក៏គាត់អាចចំណាំបានមើលទៅពាក្យចចាមអារ៉ាមនៅក្នុងពិភពគុណគឺពិតប្រាកដប៉ុន្មានឆ្នាំមកនេះអ៊ូអ៊ុយចាងហើយនិងយិនឡុងគេពិតជាប្រែខ្លាយទៅជាសត្រូវហើយខ្លាយទៅជាមិត្តហេតុដូច្នេះហើយគាត់ក៏ទុកពាក្យបណ្ដាំទុកឲ្យអ៊ូអ៊ុយចាងទទួលការកាន់កាប់តំណែងមេក្រុមសម្បត្តិនេះពិតជាមេក្រុមយីនសរសេរដោយផ្ទាល់ដៃមែនទេពិតជាមេក្រុមសរសេរផ្ទាល់ដៃប្រកបឲ្យខ្ញុំផ្ទាល់ដៃមែនប៉ុន្តែហើយនេះបានជាបណ្ដាំមេក្រុមយីនមើលទៅអ្នកទាំងពីរឥឡូវគួរតែឆាប់ស្វែងបង្គំមេក្រុមថ្មីព្រមទៅនេះនេះកាន់តែរកយំមិនឃើញទេអាននិយាយនេះខ្ញុំកាន់តែល្ងីល្ងើហើយតាមើយិនឆុងឡុងតាំងពីដើមមកពួកទីងហ្វុងគឺមានបំណងសម្រាប់គាត់ហើយដូច្នេះហើយទើបបន្សល់ទុកពាក្យបណ្ដាំអូអ្នកទាំងពីរស្លាប់ក្រោមផ្លែដើមនោះគឺពិតជាកូនចៅរបស់ឈិនឡុងយ៉ាងពិតប្រាកដពីព្រោះឈិនឡុងហើយនឹងអ៊ូអ៊ូយ៉ាងគឺជាមិត្តភក្តិនឹងគ្នាហើយដូច្នេះហើយឈិនឡុងទើបឲ្យកូនចៅរបស់គាត់ចូលទៅដល់ព្រើលផ្ទួនផ្ទួនអេនេះណែប៉ុន្តែថ្ងៃនោះនៅក្នុងហាងបាយពេលដែលអ៊ូអ៊ុយឈាងបន្ទួនអ្នកទាំងពីរនោះហើយបានជាឈានចូលដល់ព្រើលផ្ទួនផ្ទួន12ជាន់គឺដើម្បីស៊ើបការនោះគឺឈិនឡុងច្បាស់ជាចំណាំអ៊ូអ៊ុយឈាងថាខ្លាំងខ្លាំងដែលរកគ្នាចំណាំពីរនាក់នេះមិនបានតែមេក្រុមអ៊ូច្បាស់ជាចំណាំបានមេក្រុមអ៊ូលោកមានដឹងថាមកព្រោះរឿងអ្វីដែរទេរាំយើងមកពួកគេមករកផ្ដាច់ជីវិតមេក្រុមអ៊ូ
ត្រូវនេះដល់កើតស្អីអាយយកច្បាប់បន្តិចទៅព្រោះតែប្រហែលឆ្នាំមុននេះជីនឡុងហើយនៅអ៊ូអ៊ូយ៉ាងក៏ខ្លាយទៅជាមិត្តជិតស្និទ្ធហើយដូច្នេះជីនឡុងទៅប្រាគុណចៅដែលជ្រៀតចូលទៅព្រិល12ជាន់នោះបានសេចក្តីថាអ៊ូអ៊ូយ៉ាងនោះបានដឹងរឿងនេះយូរមកហើយត្រូវហើយដូច្នេះថ្ងៃនោះនៅក្នុងហាងបាយគឺអ៊ូអ៊ូយ៉ាងខ្លាញ់ខ្លាយបានចោតគុណចៅជីនឡុងនោះហេតុអីបានជាជ្រៀតចូលព្រិលផ្ទួនផ្ទួន12ជាន់គឺដើម្បីចង់សើបការជីនជុនឡុងក៏ប្រទះឃើញអ៊ូអ៊ូយ៉ាងគឺខ្លាញ់ខ្លាយអូអត់ដល់កសអីអាយនិយាយច្បាស់បន្តិចទៅព្រោះតែប្រមាណឆ្នាំនេះជីនឡុងហើយនឹងអ៊ូអ៊ូយ៉ាងពួកគេអាចជួបគ្នាហើយដូច្នេះហើយពួកគេស្គាល់គ្នាគឺច្បាស់លាស់នៅពេលដែលជីនឡុងឈានឡើងទៅហាងបាយនោះក៏បានឃើញអ៊ូយ៉ាងខ្លាំងៗនោះគាត់ក៏ប្រទះឃើញអ៊ូអ៊ូយ៉ាងនោះគេគឺតែងមុខបន្លំព្រោះការតែងមុខពិបាកនឹងអ្នកណាដែលស្គាល់ខ្លាំងណាស់លើកលែងតែអ្នកចិត្តដិតតែការតែងមុខអ៊ីវ៉ាន់លីអាចលាប់ពីអាយបានតាព្រោះគាត់អ្នកតុបតែងនោះមិនមែនជាមនុស្សដែលយើងស្គាល់នោះទេមុខមាត់ដែលគេតែងនោះគឺចម្លែកខ្លាំងណាស់បើរៀមច្បងតុបតែងខ្លួនឯងវិញខ្លាយទៅជាផេះក៏ខ្ញុំចំណាំបានដែរបាននិយាយអញ្ចឹងល្បិចតុបតែងនោះបានប្រយោជន៍ស្អីគ្មានបានការសោះអាប្រមឹកផលប្រយោជន៍នៃការតែងមុខគ្រាន់តែសម្រាប់បិទបាំងមុខមាត់ពិតការពិតតាមឡើយគឺដោយសារតែធ្វើឲ្យគេចំណាំឯងមិនបានមិនមែនឲ្យឯងប្រែខ្លាយទៅជាមនុស្សម្នាក់ផ្សេងទេក្រែងខ្ញុំធ្លាប់បានលើនិយាយរឿងមួយកាលពីមុនមានមនុស្សម្នាក់ឧទាហរណ៍ហួងអឺចុះហួងអឺតែងខ្លួនជាស៊ីសបន្លំខ្លួនចូលទៅផ្ទះស៊ីសផ្ទះគាត់ទាំងតូចទាំងធំរាប់សិបម្នាក់គ្មានអ្នកណាម្នាក់អាចចំណាំគាត់បានទេនោះគឺជាពាក្យខ្មោចឯងថាមិនអាចអញ្ចឹងទេហ៎ច្បាស់ជាមិនអាចអញ្ចឹងទេនៅក្នុងលោកនេះពិតជាមានរឿងអញ្ចឹងមែនអត់ទេអញ្ចឹងហៅថាតែងមុខដែរទេអញ្ចឹងហៅថាក្បួនលីសៀដែរទេយិនឆុងឡុងបានដឹងថាអ៊ូអ៊ូយ៉ងខ្លែងខ្លាញ់ហេតុអីក៏មិនបោះអក្រាតវាទៅពីព្រោះនៅពេលនោះទិញហ្វុងនៅក្បែរខ្លួនគាត់តាមពិតគាត់គ្មានឱកាសនិយាយសោះប៉ុន្តែស្អីទៅប៉ុន្តែកាលនោះគាត់ប្រើវិធីផ្សេងមកលួចពលិរបស់យើងប៉ុន្តែយើងមិនបានចាប់អារម្មណ៍នោះទេគាត់បានប្រើវិធីអ្វីទៅគាត់ប្រាពាកស្លោកដោយអចេតនាថាឆ្អឹងស្លាក់ជាប់ក4ម៉ាត់បានន័យប្រាប់ថាយើងក្នុងចិត្តរបស់គាត់គឺមានរឿងមួយដែលមិនអាចនិយាយបានជ្រួលគ្រាន់តែមិនអាចខ្ជាក់ចេញខ្ញុំថ្ងៃនេះប្រងកំដរអ្នករាល់គ្នាផឹកពី3ពែងគួរឲ្យស្ដាយណាស់ពេលនេះខ្ញុំហាក់បីមានឆ្អឹងស្លាក់ជាប់កនេះអាចបាននិយាយហើយតាដូច្នេះក្រោយមកគាត់ក៏ប្រើវិធីផ្សេងដើម្បីលួចពន្លឺប្រាប់យើងគាត់ឆ្កឹះឆ្អឹងត្រីនោះយកមកដាក់ក្នុងចានអ៊ូអ៊ូយ៉ាងតាមមើលក៏ចង់ប្រាប់យើងថាអ៊ូអ៊ូយ៉ាងនោះគឺភ្នែកត្រីបន្លំគុជកម្ពុជានេះវិសេសមែនពិតតែក៏ដូចជាពិបាកជុលណាស់ហឹមបើសិនជាងាយស្រួលមែននោះមិនហៅថាលួចបំភ្លឺទេយិនឆុនឡុងក៏បានដឹងថាអ៊ូអ៊ូយ៉ាងនោះគឺខ្លាញ់ខ្លាយហើយដូច្នេះហើយមុនពេលដែលប្រយុទ្ធគាត់ក៏បានដឹងថានឹងទៅលែងមានសិក្ខមរុះហើយនេះទើបធ្វើការលួចបំភ្លឺប្រាប់ពួកជើងសិក្ខមថាជើងអាចយល់បើសិនជាជើងអាចយល់មែននោះការស្លាប់របស់គាត់ចាត់ទុកថាមានតម្លៃខ្លះដែរអញ្ចឹងបានជាពេលដែលគាត់ចេញទៅនោះទឹកមកគាត់សងប់សងាត់ណាក្បាច់គុណយិនឆុងឡុងដើមឡើយនឹងអ៊ូអ៊ូយ៉ាងនោះមិនខុសគ្នាប្រមាណនោះទេអ៊ូអ៊ូយ៉ាងនោះមិនអាចតែវាឲ្យស្លាប់ត្រឹមមួយដៃទៅទិញហ្វុងប្រាប្រាអ៊ូអ៊ូយ៉ាង
ក្រោយ សម្លាប់ Chin Long ឧប ឲ្យ យ៉ាង ខ្លាញ់ខ្លាយ ក៏ កាន់ ពាក្យ បណ្ដាំ គាត់ ថា កាន់ កាប់ ក្រុម អ្នក ទឹប ដូច្នេះ ត ទៅ មុខ អ្នក ទឹប កន្ទុយ ហង កូន ចៅ ទាំង 2 ក្រុម នេះ រួម ទាំង មាន ទាំង ទូក អាច នឹង បញ្ជា តាម បំណង ទុន លេ ឆាង លើ ក្រោម ទឹក ពាន់ យូច ស្ថិត នៅ ក្រោម ការ គ្រប់ គ្រង របស់ ពួក គេ និយាយ អញ្ចឹង ទីង ហ្វុង ពិត ជា មនុស្ស អស្ចារ្យ ណាស់ ថ្ម មួយ គប់ ចាប់ បាន ដល់ ទៅ 2 ប្រើ បាន ពិសេស ណា មួយ អស្ចារ្យ បើ ទី មិន ខុស ទេ អញ្ចឹង ទីង ហ្វុង ខ្លាច ក្រែង តែ មិន មែន ជា មនុស្ស អញ្ចឹង នោះ ទេ នៅ ពី ក្រោយ ខ្នង វា ខ្ញុំ គិត ថា ច្បាស់ ជា មាន មនុស្ស គឺ ម្នាក់ នោះ គួរ ឲ្យ ខ្លាច រត់ ទៅ ខ្លាំង មិន ខ្វល់ ថា ម្នាក់ នេះ ជា នរណា ទេ មើល ទៅ ជា គ្មាន អាការៈ បាន ជួប ទេ តែ ខ្ញុំ នៅ មាន រឿង មួយ ដែល មិន តន់ យល់ រឿង មួយ ណា ទៅ đâu chỉ sốp bây tài dinh chồng lóng có ai mơ đăng thà ô ủi giáng cứ khlanh bật lòng con trai cồng cực tùy hóng nơi chụp chôm cho mối quát dụp chân nằm mấy bàn chia chùm nằm mặt bán rừng ni môn cài con tài trời kì mơ đăng chia mặt khàn anh dư khó hại ô ủi giáng cứ chia mà nụ mừng mặt át nà vọt chụp bạp cứ tầng tàng con trai cực tùy hóng mân trâm tài cực nâng xa lãnh khó tì phây khlanh lặng ná មាននារីហ៊ានជាមួយគាត់ទេ ត្រូវហើយ ដើមឡើយ រឿងដែលគិតបញ្យល ត្រូវគាត់និយាយអញ្ចឹង គឺសមហេតុផលទាំងអស់ រឿងនេះពិតជាស្មុគស្មាញមែន ចំណុចសំខាន់ក្នុងនោះ ចាំហើយណាស់ក៏មាន 7-8 ចំណុច ប៉ុន្តែមានចំណុចមួយ ដែលគេគិតមិនយល់ រឿងមួយទៅនោះ គឺនៅខាងក្រៅ គឺមិនអាចតជាប់ រឿងអញ្ចឹង កុំថាឡើយ ឲ្យខ្ញុំតែគិត tôi không nên dây xa làm vĩnh mà đón gọc trong vô tham của bác lặng nữa. Hê, đồng cơ sợi. Tạm bất ai kết khơi nhầm ảnh vĩnh. Rồi mới có khu các bạn bỏ ái mê ra chẳng lại xung quanh không bị kê tí. Tạm bất đam lại cứ mình chụm nội khá đã kết mình dựa. Hỏi mà đó là mạnh mạnh nhí trong cơ thất nó không có đam ở chú và kết mơ khơi nhìn thả. Chụm ái nhầm cúp xong rương tăng cái đam đó chọn. Ồ, ca bất cứ một chú. Thôi ai nên mẹ rõm phí thả. Hê. រឿងនេះជាការពិតខ្លាំងណាស់មនុស្សម្នាក់បើចង់រកកន្លែងយ៉ាងស្ងប់ស្ងាត់ដើម្បីគិតមើលរឿងមួយនោះមឈូសមួយនោះពិតជាកន្លែងដ៏ល្អអូព្រោះមនុស្សម្នាក់ដែលនៅក្នុងមឈូសក៏យល់ថាខ្លួនឯងមានលក្ខណៈដាច់ពីកាមកិលេសប្រែខ្លាយទៅជាចិត្តស្ងប់អូពេលនោះជាទូទៅកន្លែងដែលរកគិតអ្វីមិនឃើញក៏គិតឃើញច្បាស់លាស់ ជាទូទៅរឿងជាច្រើនក៏ផ្លេចអស់ហើយក៏លេចធ្លោនៅចំពោះមុខទៀតនិយាយអញ្ចឹងអាប្រមឹកឯងគួរតែដេកនៅក្នុងមឈូសពេញមួយថ្ងៃទើបវាត្រូវហើយដូចទៅជាទូទៅមកពីឯងផឹកស្លាច្រើនពេកគិតកិច្ចការតែកហើយយ៉ាងចូលរំលឹករឿងផឹកស្លាទៅខ្ញុំអត់បានផឹកពេញមួយថ្ងៃតែហើយនេះខ្ញុំពិតជាមានរឿងមួយនៅតែគិតមិនយល់ហ្មហ្មផែនទីនោះមែនអត់ទេត្រូវហើយយិនឆុងឡុងមុននឹងស្លាប់ បានលួចយកផែនទីនោះប្រកលឲ្យឯងដោយមើលមិនចឹងផែនទីនោះជាប់តាក់ទងធំខ្លាំងណាស់មែនទេអឺអឺត្រូវហើយខ្ញុំនៅចាំថាលើផែនទីនេះដូចជាបានគូប្រជាមួយប្រជានេះក៏ទៅជាប់តាក់ទងសំខាន់ណាស់ណាមួយនៃនៅក្នុងនឹងច្បាស់ជាជ្រៅអឺអញ្ចឹងឯងគិតឃើញហើយនៅ នៅនោះទេនៃរបស់កោះប្រជានោះខ្ញុំមិនដឹងការពតិជារបស់គាត់ក៏វែងដែរណែអញមិនដឹងទេស្រីនៅក្នុងលោកនេះជាប់ខ្លួនគេមានរបស់ពីរយ៉ាងវែងជាងប្រុសទៅទៀតរបស់ម្យ៉ាងនោះគឺទៅជាហើយចុះម្យ៉ាងទៀតអណ្ដាត ណានិងជិញដឹងពីរូបភាពអត្តន័យរបស់ប្រជាវហើយមិនដាច់ទេឬមួយក៏ប្រជាវនោះតំណាងឲ្យមនុស្សម្នាក់ទេមិនមែនទេគឺតំណាងកន្លែងមួយកន្លែងណាដែរទៅក៏ប្រជាវទីកន្លែងចាយមាននោះហៅក៏ប្រជាវបើនិយាយអញ្ចឹងខ្សែកង់ទាំងនោះ
ដំណាងគឺច្បាស់ជាទឹកសមុទ្រអូអញ្ចឹងរៀងមូលនោះគឺថាព្រះអាទិត្យគឺបង្ហាញទិសឲ្យយើងទៅកោះប្រជិលតើណែនិយាយអញ្ចឹងបើសិនជាយើងសម្លាញ់ទៅទិសខាងនោះគឺអាចរកឃើញកោះប្រជិលហើយរកឃើញកោះប្រជិលគឺអាចដោះស្រាយបញ្ហាទាំងអស់អេប៉ុន្តែរៀងត្រីកោណតូចនៅខាងក្រោមនោះដំណាងពីអ្វីដែរទៅអូយឯខូចជ្រូកខាងលើគឺប្រជិលខាងក្រោមគឺកោះអានរួមគ្នាទៅគឺកោះប្រជិលអញស្មានថាខ្ញុំផុសស្វឹងខ្ញុំច្បាស់ជានឹងថាខាងលើគឺប្រជិលខាងក្រោមគឺកោះត្រូវហើយអានរួមគ្នាទៅនេះយ៉ាងម៉េចនេះជាបីស្អីហើយពួកអញនៅបកកាយគ្នាទៀតខ្លាចតែពេលទៅដល់កោះប្រជិលបញ្ហាពួកអញត្រូវដោះស្រាយតាំងតាប់យូរមាននេះយ៉ាងម៉េចទៅនៃរបស់គាត់ចង់និយាយថាមនុស្សស្លាប់បាត់បញ្ហាទាំងអស់ត្រូវបានដោះស្រាយព្រោះថាមានមនុស្សស្លាប់ទើបគ្មានបញ្ហាហេនាងថាទៅមែនទេអេនាំគ្នាថាតើមើលឥឡូវយើងថិតនៅលើកោះនេះអាចជាកោះបាជាវទេមិនមែនទេលើកមិនក្រោយពេលយើងមកកាន់សមុទ្រធ្វើដំណើរ5 6ថ្ងៃទៅដល់កោះបាជាវម្ដងនេះយើងមកសមុទ្រទៅបាន2ថ្ងៃខ្ញុំគិតថាយើងទៅកោះបាជាវនៅមានដំណើរច្រើនថ្ងៃទៀតចុះតម្រាំយើងធ្លាក់ខ្លួនមកដល់ទីនេះអាហារនឹងទឹកក៏គ្មានទាំងអស់នៅគិតរឿងទៅកោះបាជាវធ្វើអីទៀតហើយយ៉ាគិតទៅមនុស្សមិនហូបបាយ7 8ថ្ងៃនៅអាចត្រត្រង់ទៅរួចតើបើមិនផឹកទឹកអ្នកណាក៏ត្រត្រង់មិនរួចដែរនៅរងចាំ7 8ថ្ងៃឥឡូវស្រីសឹងសាប់ទៅហើយមកពីអើនិយាយច្រើនពេកស្រីស្លាប់រឿងតូចដាច់ពោះស្លាប់រឿងធំស្រីស្លាប់ក៏មិនអាចហាមនិយាយដែរត្រូវទេប្រហែលជាយើងរាល់គ្នាមិនស្រីស្លាប់ទេហើយហេតុអីទៅមេឃកាន់តែទាបទៅលៀងខ្លាំងខ្លាចក្រែងថាអាចមកឆាប់ឆាប់នេះមើលទៅគ្មានខ្យល់ពពកទេតែហាក់បីដូចជាចិត្តមានខ្យល់ភ្លៀងអញ្ចឹងដែរកុំធ្វើពុតអីអាយចេះឬក៏អងតាមពិតគឺខ្យល់ឬភ្លៀងទេឬខ្យល់ព្យុះភ្លៀងទេកុំខ្វល់ថាមានខ្យល់ឬភ្លៀងឬខ្យល់ព្យុះយើងត្រូវតែរកកន្លែងជ្រកឲ្យទៅអាយ៉ាកុំមិនតន់ពេកកុំភ្លេចថាកន្លែងយើងមានអ្នកប្រៃខ្លាំងម្នាក់ឲ្យតែគាត់ដេកនៅក្នុងមឈូសតាមមួយផ្លែទៅច្បាស់ចាឯងរកឃើញគំនិតល្អហើយយ៉ាមើលរកឃើញគំនិតល្អហើយឥឡូវខ្ញុំមានគំនិតមួយ再见，危难当头，都一起感受。男人就该抬起头，站在风口。恩怨情仇，喜怒烦忧，同命运合奏。抓不住风，就紧握拳头。一生难免有太多争斗。百年之后，迈过余生就一生有多少对手，有几个朋友，强和败都感受。浪花淘不尽陈旧，说不尽风流，拼搏过一生何求？你是最强的对手，最好的朋友，宁愿一生平手。无论风雨多急骤，前路多锦绣，人生百般流，挥洒过一钟头。